Thai Scene Together for Our Passion ក៏រូបចាស់ទុំពុកម៉ែតាយាយបងប្អូនចិត្តឆ្ងាយកំឡើយតោះតែងគ្នាប្រកស៊ីបានប្រាក់មើលថែភរិយានៅហត់យ៉ាងណាក្តីសំមិនអស់ទេពីចាស់ពោលថាសំណាប់យើងដីដូចចឹកនឹងត្រីត្រាស្រ័យនឹងគ្នាមិនឆ្លោះប្រកែកឲ្យអូនក្រុមគ្រាបងហ៊ានធានាថាពងាកុំភ័យបងជាកូនប្រុសចិត្តស្មោះភក្តីមិនយកជើងដៃមកដោះស្រាយបញ្ហាអូនចង់ដើរលេងបងក៏មិនថាញ៉ាំអីដើរផ្សារមកជូនអូនទៅទាំងអស់ ជាប្តីក៏រូបចាស់ទុំពុកម៉ែតាយាយបងប្អូនចិត្តឆ្ងាយកំឡើយតោះតែងគ្នារកស៊ីបានប្រាក់មើលថែភរិយានៅហត់យ៉ាងណាក្តីសំមិនអស់ទេពីចាស់ពោលថាសំណាប់យើងដីដូចទឹកនឹងត្រីត្រាស្រ័យនឹងគ្នាមិនឆ្លោះប្រកែកឲ្យអូនក្រុមគ្រាបងហ៊ានធានាថាពងាកុំភ័យបងជាកូនប្រុសចិត្តស្មោះភក្តីមិនយកជើងដៃមកដោះស្រាយបញ្ហាអូនចង់ដើរលេងបងក៏មិនថាញ៉ាំអីដើរផ្សារមកជូនអូនទៅទាំងអស់ ឆ្នាំថ្មីរួមឲ្យអស់ដៃកំផិតភ័យឡើយណាស់ស្រុកយើងសន្តិភាពអភិវឌ្ឍអស់ចាស់ខ្មែរក្នុងរដ្ឋថាសុខសប្បាយពេកក្រៃទាញអូនមករួមបត់ស្ដាយថ្មីថ្មីញាក់ខ្លួនទៀតដៃជាមួយនឹងបត់ថ្មីនេះស្នេហាដូចជាសំលេងតន្ត្រីផ្សំគុំកែច្នៃពីរស់រណំចិនដាបរោះល្អល្អមិនអាក្រក់ឯណាកុំដាក់ទោសាប្រុសសុទ្ធតែដូចគ្នាបងស្គមមែនពិតតែចិត្តជានាស្រឡាញ់ពុំងាស្មោះណាស់ប្រែចិត្តបងជាប្តីខ្មែរប្តីដើរចេះ